ខ្ញុំសុំលែងលះអ៊ំ ជិបសួរអ៊ំ កូនឯងអអាកូនឯងទាំងពីរនាក់ហ្នឹងឯងឯងឲ្យសំគ្នាណាកូនណាទៅលេងគ្នាធ្វើស្អីយ៉ាកូនម៉ានអ្នកហើយ កូនមួយអ៊ំ កូនមួយ បាទ ហើយវាមានរឿងស្អីរហូតទៅដល់អីស៊ីជម្រៅម៉េះ មានបញ្ហាតិចតួចអ៊ំ មើលពីរនាក់ហ្នឹងអាណាសុំលេង កូនខ្ញុំសុំលែងអ៊ំ ហើយកូនឯងអត់ចង់ទេហ៎ អត់លែងទេអ៊ំ ឥឡូវគួរឲ្យអ៊ំនៅខាងណាអ៊ំត្រូវតែនៅម្ខាងហើយតែមិនដឹងនៅខាងណាឥឡូវស្ដាប់រឿងរ៉ាវសិន បាទ កូនឯងសុំលេងតើគេខុសអី អុយគាត់ផឹកស៊ីហើយប្រើអំពើហិង្សា ផឹកស៊ីប្រើអំពើហិង្សា ចា កូនឯងចឹងមែនទេ អឺខ្ញុំមានម្ដងអ៊ំបាទ មានម្ដងហើយកូនឯងដឹងខ្លួនឯងខុសទេ ខ្ញុំដឹងអ៊ំមិនដឹង កូនឯងមានសុំទោសប្រពន្ធទេ ខ្ញុំសុំទោសហើយអ៊ំ ហើយចុះកូនឯងគេសុំទោស មិន ហើយកូនឯ ម្ដង ងលើកឡើង ទេអ៊ំច្រើនដងណាខ្ញុំហើយជេរប្រមាថម៉ែឪខ្ញុំទៀត ស្រាជេរទេហី អ៊ំមិនមែនទេអ៊ំអឺខ្ញុំមិនដែលមានអា កូនឯងមានបានជេរប្រមាណអ្នកមានគុណមែនអត់ អត់ដែលទេអ៊ំអត់ដែលទេបាទ អត់ដែរទេហើយចុះបើគេមិនដែរកូនឯងលើពីណាមក គាត់ជេរមុខហ្នឹងអ៊ំជេរចអុលម៉ែឪមុខហ្នឹងសាមរាយហើយបិទសិតខ្ញុំបច្ចែបច្ចាន់អត់មានបានដើរទៅណាទេ អូយអារឿងប្រច័ននេះវាអាណាក៏ចេះប្រច័នដែរអាបើនិយាយរឿងប្រច័ននេះអ៊ំដឹងណាបើគេមិនប្រច័នបានយើងគួរឲ្យចម្លែកណា បាត់ ឆ្លោះ ពេកអ៊ំ គ្នាទៅអី ដើរទៅណាបានសោះហ្មង ឥឡូវកូនឯងឆ្លោះគ្នាធ្វើអីអ៊ំសួរឆ្លោះគ្នាធ្វើអីមានដល់កូនមួយហើយ បើគាត់វាយខ្ញុំអញ្ចឹងរហូតអញ្ចឹងខ្ញុំនៅមួយគាត់មិនកើត ឥឡូវបើសិនយើងឲ្យកូនស្រីវាយកូនឯងវិញកូនឯងព្រមទេសងរួចគ្នា ព្រមអ៊ំព្រម អាណកឃើញគេឲ្យវាយវិញរួច ខ្ញុំមិន គ្នាទៀត វាយឈ្នះគាត់ ហេអ៊ំឲ្យឈរឲ្យឲ្យឲ្យកូនឯងទៅពេញចិត្តណាកូនឯងវាយទៅនឹងទៅអ៊ំឲ្យកូនឯងវាយហើយអត់មានណាប្តឹងទេកូនឯងវាយចាស់កុំវាយភ្នែកវាតែវាយភ្នែកវាវាមិនដឹងមានមើលអីឃើញរកស៊ីចាំកូនឯងទេកូនឯងព្រមទេ អត់ទេអ៊ំខ្ញុំនៅមិនបានទេ អ៊ំប្រាំណាជីវិតមិនមែនកូនឯងខឹងហើយកូនឯងឃើញអញ្ចឹងទេអញ្ចឹងហើយបានអ៊ំប្រាំណាចំណងអាពាហ៍ពិពាហ៍ចាស់ពីដើមគេមានពិធីគ្រប់គ្រាន់ទាំងអស់ហើយពិធីមួយមួយនេះនៅក្នុងពិធីមង្គលនេះសិតតែមានអត្ថន័យសម្រាប់ជីវិតតែនៅក្នុងគណៈនេះអ៊ំលើកតែមួយយកមកឲ្យកូនឯងស្ដាប់ទេកូនឯងដែលលើកទេបុកលាក់បុកលាក់តើរសជាតិនៅក្នុងលាក់នោះវាយ៉ាងម៉េចណាវាមានផ្អែមវាមានតវីងវាមានជូរវាមានចត់វាមានប្រៃវាមានឆ្អេះវាមានឆ្អាបនៅក្នុងនោះទាំងអស់ដែលគេឲ្យកូនឯងលេបមើលហ្នឹងកូនឯងសាកមើលហ្នឹងនោះហើយគឺជាជីវិតអាពាហ៍ពិពាហ៍ណាអញ្ចឹងយើងដាក់ចិត្តដាក់កាយថាយើងត្រូវរៀបចំអាពាហ៍ពិពាហ៍គឺយើងត្រូវតែទទួលយកទាំងអស់នៅអ្វីទាំងអស់នោះហើយបើសិនជាកូនឯងយល់ព្រមហើយដល់ពេលជួបបញ្ហាអញ្ចឹងកូនឯងដោះដៃរៀងខ្លួនអានេះមិនមែនភាពទំនួលខុសត្រូវទេហើយបើសិនជាកូនឯងមិនហ៊ានប្រឈមនៅជុំវិញបញ្ហាការងារនេះកូនឯងនាំគ្នារៀបចំជីវិតទៅកន្លែងណាទៀតក៏កូនឯងជួបអញ្ចឹងដែរហើយបើកូនឯងអង្គុយទៅជួបកិច្ចជួបកិច្ចអញ្ចឹងគឺអត់មានជោគជ័យក្នុងជីវិតទេតើនេះនៅប្តីអូនឯងកូនឯងដឹងថាប្តីកូនឯងធ្វើយ៉ាងម៉េចទេកូនឯងមានស្គាល់ពាក្យថាប្តីហើយនៅស្គាល់ទេមុននឹងការហ្នឹងមានស្គាល់ពាក្យថាប្តីហើយនៅស្គាល់ទេស្គាល់តែស្គាល់មិនច្បាស់ទេឥឡូវអ៊ំប្រាប់ទៅស្គាល់ពាក្យថាប្តីមួយម៉ាត់ណាពាក្យថាប្តីមួយម៉ាត់នេះគឺប្រៀបបានទៅនឹងឪពុកតន់ទៅនឹងឪពុកអញ្ចឹងបើក្នុងនាមឪពុកត្រូវមានព្រមវិហារធម៌4ជាមួយនឹងកូនកូនត្រូវការអីយើងត្រូវបំពេញឲ្យគាត់កូនខុសក៏ដោយសារយើងតន់កូនឃ្លានក៏ដោយសារយើងណាកូនមិនចេះណារបៀបរបបក្នុងការនិយាយស្ដីឬក៏ទង្វើដែលខុសឆ្គងដែលមកកាន់យើងក៏ដោយសារយើងដែលយើងមិនបានប្រាប់ទេតន់អានឹងបានគេហៅពាក្យថាប្តីហាចាស់ពីដើមណាអ៊ំប្រាប់ណាដែលតាមអ៊ំដឹងណាចាស់ពីដើមពេលដែលគេមានការថ្នាំងថ្នាក់គ្នាពីថ្ងៃយប់ឡើងដែលមុននឹងលូនចូលទៅដេកលើក្រែរៀងខ្លួនណោះមុននឹងបលុតចង្គៀងគេថ្វាយអង្គមគ្នាថ្វាយអង្គមកម្មាទោសពីថ្ងៃបានលើសលួសតិចតួចហើយបានគេបលុតចង្គៀងហើយបានគេដេកគេរួមតំណេកអញ្ចឹងហើយបានចាស់បុរាណរបស់យើងល្អណាស់ហើយចុះហេតុអីក៏យើងមិនយកគំរូទាំងអស់នេះមកហើយគ្រាន់តែមានការលើសលួសតិចតួចឲ្យកូនឯងនាំគ្នាបែកបាក់គ្នានេះវាមិនមែនជាសម្ពាធជីវិតទេណាហើយក៏មិនមែនជាប្រពៃណីនិងទំនៀមទម្លាប់ដ៏ថ្លៃថ្នូររបស់ជនជាតិយើងដែរតើនេះជនជាតិយើងណាហើយបើកូនឯងគាត់តែលើសលួសតិចតួចអញ្ចឹងកូនឯងនាំគ្នាទៅខឹងគ្នាអញ្ចឹងតើនេះនៅហើយពីនេះឯងហ្នឹងឪពុកម្ដាយឪពុកហ្នឹងហ៎រៀបចំឲ្យឬក៏ឯងស្រឡាញ់គ្នា ស្រឡាញ់គ្នា បាទបើកូនឯងស្រឡាញ់គ្នាកូនឯងត្រូវដឹងអ្វីដែលប្រពន្ធកូនឯងមានទាំងអស់ហ្នឹងគឺកូនឯងត្រូវទទួលឲ្យស្រឡាញ់ទាំងអស់តើនេះពួកយើងបានសម្លឹងគ្នារួចហើយ អ្វីដែលយើងដាក់ចិត្តដាក់ថ្លើមដាក់ជីវិតជាមួយគ្នាថាមនុស្សនឹងវាមានស្អីមានស្អីហ្នឹងគឺយើងស្រឡាញ់ទាំងអស់របស់ប្រពន្ធយើងដែលមានតាំងពីចរិតតាំងពីសម្ដីសម្ដៅតាំងពីដំណើរតាំងពីអីទាំងអស់អាហ្នឹងយើងត្រូវស្រឡាញ់ទាំងអស់ហើយកូនស្រីក៏អញ្ចឹងដែរបើកូនឯងស្រឡាញ់កូនប្រុសស្រឡាញ់ប្តីកូនឯងស្រឡាញ់គ្នាកូនឯងស្គាល់ថាចរិតពីមុនមកយ៉ាងម៉េចឥឡូវហ្នឹងក៏វានៅតែអញ្ចឹងគឺអាហ្នឹងធ្វើម៉េចបើយើងបានស្រឡាញ់ហើយកូនឯងនៅអាយុកូនឯងនៅពេលវេលាវែងឆ្ងាយណាស់កូនឯងចាំសម្ដីអ៊ំណាបើសិនជាកូនឯងមានការបែកបាក់គ្នាកូនឯងមានការរៀបចំជីវិតថ្មីកូនឯងមានស្នាមនេះស្នាមនេះអស់មួយជីវិតស្នាមនឹងអស់មួយជីវិតអញ្ចឹងហើយបានអ៊ំមិនចង់ឲ្យពួកឯងមានការស្នាមទេតន់មកកុំឲ្យមានស្នាមសុខចិត្តថាអ្វីដែលយើងអាចឈឺអ្វីដែលយើងមានបញ្ហាយើងលេបថ្នាំនឹងសិនឲ្យវាក្រំអីជានៅក្នុងខ្លួនយើងយើងលេបទៅនៅពេលដែលវាជាសះទៅគឺវាល្អផូរផង់ហើយហើយអ្នកដែលគេបានធ្វើខុសបន្តិចទៀតក៏គេរឹតតែគេដឹងខ្លួនគេដែរកូនឯងមានតែប្រើប្រាស់ពេលវេលាអត់អោននឹងគ្នាទេតន់ទេ បាទ អើឥឡូវអ៊ំគិតថាបើសិនជាប្រពន្ធមិនពេញចិត្តស្អីឯងកុំធ្វើ បាទ ហើយគេមិនពេញចិត្តហ្នឹងមិនមែនថារឿងដែលគេបំបត្តិសិទ្ធិឯងទេសិទ្ធិតែរឿងដើម្បីសុភមង្គលទេតន់ទេពេលដែលឯងឃើញកំហុសប្រពន្ធឯងថាកំពុងតែកើតឡើងនៅពេលហ្នឹងឯងកុំតន់និយាយចាំ4 5ថ្ងៃក្រោយចាំមានឱកាសល្អចាំនិយាយប្រាប់ថាណែ5ថ្ងៃមុនណែអើអូនឯងបានធ្វើខុសអញ្ចេះអញ្ចេះថ្ងៃក្រោយកុំឲ្យមានអាហ្នឹងបានវាអាចមិនឆ្លោះគ្នាបានតែបើសិនជាមកប្រព្រុសប្រព្រះតដុងតដាងហ្នឹងហើយវាឆ្លោះគ្នាហើយជឿអ៊ំទៅហើយបើឯងយកដំបូនមានអ៊ំយកទៅប្រើឯងសុកអស់មួយជីវិតហើយកុំយកសូរ៉ាមកដាក់មុខបើឯងយកស្រាមកដាក់មុខវាបង្កើតបញ្ហាកាន់តែមួម៉ងនៅក្នុងគ្រួសារទៀតតន់ បាទ និយាយគ្នា បាទ ក្នុងរបៀបរបបដែលយើងក្នុងភាពថ្លៃថ្នូរតន់ បាទហ្នឹង អានឹងទៅយើងសក់ហើយកុំយកសក់ទុករបស់យើងទៅផ្ញើនឹងដានអ្នកដទៃតន់ទេសំខាន់គឺភ្នែកឯងចិត្តឯងទាំងពីរនាក់សម្លឹងគ្នាទៅវិញទៅមកសណ្ដោគ្នាបដិគ្នាបានកូនឯងសក់